Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
Ah,
ไปโยงนาทีเอาตะกอกเนี้ยมาตะกอกตะกอกนี่อ่ะพอโยกใส่คนเมาอะไรส่งเจอช่วยสาวตั้งนะบอกสาวเนี่ยเออเจออยู่เอ่อใจที่รับเนี่ยมวยเนี่ยมวยเนี่ยมวยแล้วก่อนนะไอ้ไงนี่คือคุยจีจัวทำไปเพื่อบอกสาวกาประจันไตรให้สมาธิมันเพิ่มในจำนวนเปรียบกระดับนั่นไง บ่จีหายไงให้ยืนคุยจะชัวร์มาดองส่งเจยยมจ้าดำไปชัวร์กับพวกมาต่อเมาส์ยมยืนก็ยืนคุยกับคลิปเดียวต้องบันเคยอาดนั่งยืนอ๋ออ๋อไม่ใช่หรอกถอยหมดนั่งคุยจะชัวร์ทุกคนนะดำไปยืนเพิ่มบัตรมาสกาผมชัดบ้านนั่งบันไงเยอะพวก นั่งหัวเยิ้มประมาณไงยังจิตดำตรงนี้สมานโมตันเนียในการนมัสการพระตนะไตรดำใบบานเกี่ยวกับข้อตะวันเดียวสมนั่งนโมตันเนียสมนั่งนโมตันเนียนมัสการพระตนะไตรถวายบังคมเพลดำใบบานมรดกข้อตะวันเดียวสมนั่งนโมตันเนียสมจิตตรัสถวายบังคมข้อนี้นะจ๊ะนะสมจิตเดียร์กายวันเนีย กายวันเนียอุกาสะยมสมวันเกี่ยวกับพ่อพ่อตาสะเป็นใครประไม่เมื่อวันธรรมคันโนในโรบจินสไรที่ได้รังอังพร้อมเตียงเปรียบสัง ก็สะเสริญตรวงเจียมหมดเมียนเตียนนั่งถูกเจียดำเนินดำไปใส่ใดจำรานดำไปเจียประโยชน์ดำไปใส่ใดสมดอลเนี่ยดอเมียนโอซอลอ้อยปานดอลยกย่องนาเป็น โอสมาธิเรียโดยจรสาต้องตูเรียสมเอาไอ้กำจันหวังอาแปดแมงตัวเต็มลายเอาเจียมสังฆโนเพียปัญญาเรียเกียรติเทียนกองปัญญาใสเมียนสมบัติการกองเมียนม้วนดาวิคุณ นโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะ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 ตุภานะ
นิสขาปะเตียงสัมมาติเยมิปัญญสิกขาปะเตียริสาทุกังกัตวาปมาตินะเนยะกลังสมารถิตาเปียงอามิพันเตเลนะสุขตังยันเตสัยเลนะภูกะสัมปาติยสัยเลนะนะภูตังยันติตาสมาสัยลังวิสาทเยเยสาธุสาธุสาธุอุกาสะวิปเตปเปเดเปียหายะสตอกสังปัสติยะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตโอตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะสัพพิวัฏฐูตาสุปัฏฐิยภะวันโตอัตถะปิสัคคัญจะสัมมันตุติยะสิตังตัสมาสัพเพเมตังการาธัมมิยานุสัยยะปัจจิยะยะติวิยังจหรันติยะปัลลังตัสมาหะเนรังคตะอัปปมันตายังกัญจิวัตตังอิตุวิยังยามรตนังปัณไลตังรัตโนสัมมังอัตตตถาคเตนะอิตัมเปปัตเตรตนังปัณไลนะสัวาทะหันตุขยังเวริยจังอมตะปัณไลตังยะเตจะเยสาจะมณีสัมมาทิฏฐานะธัมเมนะสัมมาทิกังจะเอตัมเปธัมเมรตนังปะไนตังเอเตนะสัจเจนะสวัตถะหังเยปุคคลิยะอัตตสัตตังปะสัทธาจัตตาริเอตานิยุคคิยานิหันติเตจังคะนัยเอมหาปัลลานิเอตัมปะสังเฆรัตนังปะไนตังเอเตสวัสดิหันตเยสุปโยตตามนัสสัตตลเหนะเนกามิโลโกตมัสสะสนังเมตปัตติปัตตาอมตังนะพุทธังขอยญะเมียนิยะอิตัมเปสังเฆรัตนังปะไนตังเอเตนะสัจเจนะสวะเตหันตยะทันตะไคลาปะทะวังสิตตาสยาจะตะภิเวเตภิอะสัมปะกัมปะโยตะโทยาเนอเวจปาสเตอิจัมเปสังเฆรัตนังปะไนตังเอเตนะสัจเจนะสวัตถะหันตเยอริยสัจจานิเวเปียมสัตเตสิตานิกัญจาเปเตหันตุภุสัมปะมาตานะเตภวังอัตถะมะเมียติยันตะเอตัมเปสังเอเตนะสัจเจนะสวัตถะหันตุสหเวสัตยาสนะสัมป
ฏิยตยาสัทธัมภวันตสักกายตะเทวจิกัญจตังจะไสลัพพตังวิยปยัตติกัญจจโตหปายะหิจวะปมุตตาชะชังโอกาสต้องไม่จำเป็นสังเคราะห์ตั้งปัจจัยตั้งเอเตนะสายเจนะสวัสดิ์หันตุกัญจาเป็นสาวกรรมังกรอเตปาปะกังกายีอัพยาโกสาตาสัพพะเดชเตียะอัพยาปตาเตทวตาสวัตตาอิตัมเมสังเครตนังปันไตเจนะสวัตตะหันตวนาปะกมเพยะทาปะสิตะเกกะมหานะมียะเสปะทะกาสมังกะมะเหตะตะปะมังธัมมะวารังอะเตสิตะเปียนจำเป็นปเทระตะนังปะไนตังเอเตนะสายเจนะสวัสดิ์หาตะวะโรวะรัญโยวะระโตวะริยหราอนัตตะวะมังอะเตสยิจำเป็นปเทระตะนังปะไนตังเอเตนะสายเจนะสวัสดิ์หาตะไคนังโพรานนังนะวังนัตเทสัมภวังนาปีเกียรเวรองหชันเตียนาปันเตติเรียยทายัมปฏิปาวอิจำไปสังเครตนังปฏิณสวัสดิ์หาตะเยนในทัพูตาในสมากตาในพมเมียในเวียเยเทวอันตะเลเทตะทากตังตินปัจจังธรรมแล้วสังขังกรรมสามสวัสดิ์หาตะยังกัญจรตนังโลกเกวิจเทวิวิธังปัจจาสวังกาจจาสวาสาวไทยพวันตะเตยังกัญจรตนังโลกเกวิจเทวิวิธังปัจจรตนังธรรมสัพเทภวันตะเตยังกัญจรตนังโลกเกวิจเทวิวิธังปัจจรตนังสังฆะสัพเทภวันตะเตสัพพิติโยวิวัยจันตสัพพโรโกยายุกาภวะภิเวตนะสัยเลสนะจังวัตถิยภัยจายนาจัตตาโรยะวันนาสัพพังเปรลังสาธุสาธุสาธุพอนะโยมพอมากับพระอาจารย์ยังไงดูตะก้อที่มันไม่กำราชื่อใส่เย้โอ้ปัดใดปัดใดที่น้องโผล่หน้าโผล่ไปเลยโยมโยมอับดารุตะก้อกนมันอนุเพียบปัญญาเลียบเกียบพระเทียงกองบนเรียสัยเมียนสมังสานกมเมียนมวงดอยกุณนักมาสกาไตรรัตนาพระสารพวงสมอาลิสังลุงดักดอทานักเตียนหองมันยังพันเทวิสุงวิสุงระคังนักหายะเดชสารเนงะสหัพปัญจักสีลานิยายจามะอนุกะหังกะทวาสีลังเตเทโนภันเตสุมบันโมตเม
Yeah.
ដោយអំណាចផលឡានិសង ដោយអំណាចផលឡានិសង ដ
Bạn bồn hồ chung tư, bạn bồn hồ chung tư, mình đại ni hòn, mình đại ni hòn, bọc vừa đẹp pi đòn phò, bọc vừa đẹp pi đòn phò, bọc vừa đẹp bấy đòn phò, bọc vừa đẹp bấy đòn phò. ครูโนบุญลีนางบองครูเอ่อ
vòng ngày tuần là ngày lễ sùng lễ từng ngày nắng mình thọ đa tê lâu phê chọc thua tê sna rất có sao thua tiết là một đồng pi on tiết là từng đọc sùng lễ dân dôm lại cục on cục điều rồi nữa là người dân sọc bạn được mua thằng đi Namo tassa bhagavato arahato sammasambuddhassa Namo tassa bhagavato arahato sammasambuddhassa Namo tassa bhagavato arahato sammasambuddhassa Namo rikariya namasakar krathvai bhukum me nay ankhyam pukuna adho Chol mea narottanataya sa chumpuh prachumpay nay batray sa aranak miyan praputta sa aranak chitam atare natdoy sikray kurob sakpon taraya niviranat hang. Doy unnay nay kereya kranum luk naktadol prachumpay kusom ay prachum chok mok nay sikray sok sikray chumran seray suasday suphek meangkol kaut miyan dol pakanamaycha oh luk nay. សពរស្រីប្រុសទាំងអស់ដែលមានប្រវត្តិមាននិងវត្តមានចូលរួមនៅក្នុងកម្មវិធីបុណ្យកាន់បិណ្ឌហើយក៏សូមឲ្យពរវាជាចេញឆ្ងាយទៅនៅភយន្តរាយអត្តមង្គលកលកណីទាំងឡាយទាំងពួងដែលធ្លាប់កើតមានឡើងហើយក្តី កំពុងតែកើតឡើងឬក៏នឹងកើតឡើងក្នុងពេលខាងមុខក្តីក៏សូមឲ្យវេទនេះអន្តរធានដោយអំណាចតេជៈនៃប្រពុតពធផ្សងតាំងតែពីពេលនេះតទៅកំបីឃ្លៀងឃ្លាតខ្លាយទៅជាបការៈដោតៃឡើយ ឥតោបរន្ធម្មទេសនាងរៈពីសាមីបន្តអំពីកិរិយាក្រានរំលឹកនឹកទៅដល់បញ្ចុំ៣ទូលប្រកបង្គំខ្ញុំព្រះករុណាសូមលើកហត្ថាកំបងអញ្ជលីក្រាបនមស្ការចំពោះព្រះករុណាម្ចាស់គ្រប់គ្រប់ព្រះអង្គដោយសេចក្តីគោរពចម្រើនពរដល់ញាតិញោមសពបរោះស្រីប្រុសពីគ្រប់មជ្ឈដ្ឋានទាំងអស់ទាំងចិត្តទាំងឆ្ងាយ ដើម្បីនឹងបានឱកាសលើកយកនៅធម្មកថាសង្ខេបខ្លីសម្ដែងបើគៀនចៃជូនបកណាមចាស់អស់លោកអ្នកសពរស្រីប្រុសជាទីសន្តស្ថិតនៅក្នុងវេនបិណ្ឌកាន់បិណ្ឌវេនទី13គឺនៅក្នុងថ្ងៃប្រហោះ12រោចខែភទ្របទឆ្នាំខាលចក្រវាស័កពុទ្ធសករាជ 2566 ត្រូវនឹងថ្ងៃទី 22 ខែកញ្ញាឆ្នាំ 2022 ជាថ្ងៃបញ្ចប់នៃកម្មវិធីបុណ្យកាន់បិណ្ឌវេនទី 13 ក្រោមការផ្ដួចផ្ដើមកំណត់កាន់បិណ្ឌដោយប្រតិជ្ញាប្រគុណឧកែរតនារតនអរខេតោដែលជាអគ្គ លេខាធិការរងនៃគណៈកម្មការវត្តធម្មការាមយើង ឧបាសកនីនិងឧបាសិកាយានព្រមទាំងក្រុមគ្រួសារកូនចៅឧបាសិកានុសុខុនព្រមទាំងក្រុមគ្រួសារកូនចៅលោកថាច់សុខាព្រមទាំងក្រុមគ្រួសារនិងបងប្អូនញាតិមិត្ត ឧបាសកជនសំអឿននិងអ្នកស្រីកៅកងណាប្រមទាំងកូនចៅ កម្មវិធីបានប្រារព្ធធ្វើតាំងតែពីម្សិលមិញ ណាគឺល្ងាចថ្ងៃពុធឯណោះ រៀបចំសពគ្រប់មានកិច្ចនមស្ការបរតនត្រៃសមាទានអនិច្ចសិលចម្រើនព្រះបរិត្តសូត្រស្វាគជ័យនៅបរាភវសូត្រតាមរបៀប រៀបចំកម្មវិធីនៃវត្តធម្មការាមហៅវត្តចាស់ដែលស្ថិតនៅក្នុងក្រុងប្រូវីដិនរដ្ឋរ៉ូតអៃឡង់សហរដ្ឋអាមេរិកយើងនេះដល់ដល់ព្រឹកឡើងមានកម្មវិធីបោះបាយបិណ្ឌណាវេលាម៉ោងប្រមាណជា 5:40នាទីទៅ 5:50នាទីនឹងញាតិញោមបោះបាយបិណ្ឌ មនៈក្តី 2 នាក់ក្តី 3 នាក់ក្តីបោះបាយបិណ្ឌដល់ត្មោង 6
កិច្ចនមស្ការបរតនត្រ័យជាមួយនឹងប្រកណ្ណាម្ចាស់គ្រប់ព្រះអង្គដែលព្រះអង្គគង់ចាំព្រះវស្សាជាកិច្ចវត្តម៉ោង6:30នាទីព្រឹកប្រគេនជាគូដល់ព្រះសង្ឃហើយដល់ម៉ោង9កន្លះហ្នឹងមានកិច្ចរាប់បាតរហូតដល់ម៉ោង10ជាងមកដល់ដល់ព្រះសង្ឃហើយ ខណៈពេលដែលប្រកាសណាម្ចាស់កំពុងតែឆាន់នៅចង្ហាន់ញាតិញោមត្រូវការស្ដាប់ពធនោះបន្ថែមទៅទៀតមានន័យថាព្រះសង្ឃព្រះអង្គកំពុងតែឆាន់នៅផ្ដាហាទទួលនៅផ្ដាហាឯញាតិញោមបាននឹងកំពុងទទួលធម្មាហាណាផ្ដាហានឹងចាំបាច់ត្រូវបរិភោគបន្លងបំពង់ក របស់ទាំងឡាយណាដែលកន្លងកំពុងកតទៅរបស់នោះឲ្យឈ្មោះថាអច្ឆតិកបរិភោគបរិភោគនឹងចាំបាច់កន្លងកំពុងកតទៅរបស់ទាំងឡាយណាដែលព្រះសង្ឃព្រះអង្គលោកប្រើប្រាស់មិនកន្លងកំពុងកតទេរបស់នោះឯងឲ្យឈ្មោះថាពាហរៈបរិភោគ ណាពីហេរៈបរិភោគនឹងមានន័យថារបស់ដែលព្រះអង្គប្រើប្រាស់មិនកន្លងបំពង់កតទេដល់តែពេលញាតិញោមបាននឹងកំពុងទទួលនៅធម្មាហាអាហាគឺពធធម្មរយៈផ្លូវហើយគេហៅថាសោតបសាទពូលគឺត្រជាក់នឹងគឺត្រូវការស្ដាប់ញាតិញោមឆ្ងល់ពាក់ព័ន្ធជាមួយនឹងព្រះសង្ឃព្រះអង្គប្រើប្រាស់ ព្រះពរះពីហេរៈបរិភោគនឹងអច្ឆតិកៈបរិភោគនេះញោមសម្លឹងមើលនៅក្នុងកិច្ចកម្មវិធីបុណ្យដែលញាតិញោមបានប្រារព្ធទៅជាបុណ្យតែងតែរឹសរកនៅប្រដឹកធាហកៈណៈទទួលទានរបស់យើងមានហើយខំធ្វើការទទួលបានប្រាក់កម្រៃមកមានសំភារៈប្រើប្រាស់មិនខ្វះមិនកលាស់ដល់តែសបោណាអញ្ចឹងទៅមានចិត្តចង់ធ្វើបុណ្យធ្វើទាន ដល់តែចង់ធ្វើបុណ្យចាំបាច់ត្រូវរឹសអ្នកទទួលដែលយើងហៅថាបដិគ្គាហកៈនោះណាញោមបដិគ្គាហកៈនោះគឺអ្នកទទួលអញ្ចឹងយើងរឹសរោបើតាមការស្ដាប់តាមការសិក្សានៅក្នុងពធម៌មេរៀនព្រះរបស់សម្មាសម្ពុទ្ធយើងបានដឹងថាបុណ្យធ្វើជាមួយនឹងអ្វីក៏បានបុណ្យណាញោម លោកថាដោយហើយទៅសូមបីតែទឹកបាយពីដើមយើងដាំបាយមានទឹកបាយគ្រាន់ជាប់ញញុំស្គាល់ជាប់បាយហ្នឹងភ្លេចអស់ហើយមើលទៅមិនដឹងស្រុកនេះធ្លាប់តែដាំបាយអាឆ្នាំងខ្សែភ្លើងហ្នឹងរកទឹកបាយលែងបានទៀតអាត្មានៅតូចៗទឹកបាយហ្នឹងជាប់ដាក់ដបដាក់ទៅអីដាក់អំបិលមិនតិចទៅមិនហត់ទេដាក់ម្ទេស ណាត្រាំម្ទេសនៅនឹងមកដបនឹងទៅកើតទៅជាទឹកអីទេមិនថាទឹកអីដែរនោះទឹកខ្មៃនឹងទឹកណាប្រហែលអញ្ចឹងហ្នឹងមើលទៅហើយយើងយកទៅទុកពិសាជាមួយបាយអញ្ចឹងទៅណានឹងជាប់បាយហ្នឹងណាអញ្ចឹងបូរាណលោកបានលើកមកថាដោយហើយទៅសំបីតែទឹកបាយដែលយើងជាប់ចេញពីឆ្នាំងហើយបង្អោនចិត្តថាឲ្យបានប្រយោជន៍ដល់សត្វក៏ជាបុណ្យឃើញណារឿងតិចតួចដល់មកប៉ុណ្ណឹង ក៏បានបោះណាអញ្ចឹងវាប្រយោជន៍ដល់អីខ្លះថាដល់សត្វសម្អាដែលវាគ្នាត្រូវការអាស្រ័យដោយទឹកបាយនឹងបានហូបបានបរិភោគទៅឆ្អែតស្កប់ស្កល់នឹងទៅគាត់តែចិត្តយើងបង្អោនចិត្តថាធ្វើទៀនដល់សត្វទាំងអស់នឹងតើបុណ្យកើតឡើងពឹកណានឹងបើសិនជាអឺរបស់នឹងយើងមានចាំបាច់ទេណាណាបើថាជាប់ទៅបើមិនអោនចិត្តទេវាស្មើនឹងបោះចោលនោះមិនអញ្ចឹងញញុំ អញ្ចឹងចង់និយាយថារបស់ស្ទើរតែនឹងយើងបោះចោលទៅហើយប៉ុន្តែយើងមានកំណត់ច្នៃប្រឌិតតែបន្តិចទៅកើតទៅជាបុណ្យចុះចាំបាច់និយាយថ្វីដល់ញាតិញោមសុខចិត្តចំណាយទ្រព្យធនចំណាយប្រាក់កាក់ចំណាយពេលវេលាទៅទៀតស្រុកអាមេរិកនេះមកមកម៉ោងយើងថាតិចណាស់10ដុល្លារទៅចុះនិយាយតែអញ្ចឹងទៅធ្វើការណោះ អញ្ចឹងមកវត្តមួយថ្ងៃពីព្រឹករហូតដល់ថ្ងៃត្រង់ហ្នឹងអស់5ម៉ោងវាអស់50ដុល្លារបាត់ទៅហើយមិនអញ្ចឹងអញ្ចឹងមានន័យថាយើងសុខចិត្តលះបង់ពេលវេលាហ្នឹងបន់ហ្នឹងមកកម្រិតទៅហើយញោមណាតាំងចិត្តថាខ្ញុំចង់ទៅវត្តខែមន់សន្តរដូវចង់ទៅវត្តសុខចិត្តលះបង់សិនដឹងហើយថាមកព្រឹកហ្នឹងបាន50ដុល្លារប៉ុន្តែឡើងអត់ទៅទេ
សុខចិត្តមកវត្តសិនបត់កើតឡើងមកកម្រិតទៀតមកដល់ហើយកិច្ចកម្មដតីមានថ្វាយបង្គំព្រះនមស្ការបរតនត្រៃគារវៈថ្វាយបង្គំប្រសង់ស្ដាប់ធម្មទេសនាហើយនាំមកនៅចង្ហាន់អាហារភោជនឯសពគ្រប់សារពើនឹងយកមកបង្គំដល់ប្រសង់នឹងបុណ្យកើតឡើងទៀតហ្នឹងសេចក្តីល្អពុទ្ធបុណ្យប្រាណថាសេចក្តីល្អគាត់តែមានចិត្តយើងធ្វើដំណើរពីផ្ទះមកនោះឬមានញោមមកពី state ឯណាឡា last week ហ្នឹងខ្ញុំពីណានេះ2ប្រហែល4ណា2អោមានបងប្អូននៅនេះខ្ញុំកណានៅនឹងដែរអមានន័យថាអតីតកាលធ្លាប់នៅនឹងមិនមែនតែទៅដូចភូមិកំណើតណាអាត្មាឮដែរថ្ងៃមុននោះមានសិស្សគេមកពីខ្លាញ់គេមកសួរអាត្មាហើយអាត្មាទៅមកនេះបាន4ឆ្នាំអីព័ត៌មានមិនច្បាស់ដូចញាតិញោមទេដល់អញ្ចឹងទៅគេមកចង់ដឹងសិក្សាថាវត្តនេះគេហៅ stand ថាវត្តហ្នឹងវាតំណាងឲ្យអីឆោអីអញ្ចឹងណាណាគាត់សួរជាភាសាអង់គ្លេសអញ្ចឹងមកហើយអាត្មាក៏រៀបរាប់ពីដំណើរនៃការមករបស់បងប្អូនប្រជាពលរដ្ឋខ្មែរយើងមកកាន់ថារដ្ឋអាមេរិកដែលចូលមកដល់ទឹកដីប្រូវីដិនរដ្ឋរ៉ូដអៃឡង់ហ្នឹងឯងបានរៀបរាប់មកថាពីមុនមកផ្លូវយើង Hanover Street នេះណាសម្បូរទៅដោយបងប្អូនខ្មែរណាហើយបងប្អូនខ្មែរយើងទៅដល់កន្លែងណាក៏ដោយក៏មិនដែលចោលទេរឿងប្រពៃណីទំនៀមទម្លាប់វប្បធម៌អរិយធម៌ដ៏ល្អផូរផង់របស់ខ្លួនហ្នឹងទោះបីជាពេលខ្លះមានញាតិញោមខ្លះមកដល់ហ្នឹងចូលសាសនាដទៃផ្សេងផ្សេងប៉ុន្តែចុងក្រោយមកវិញដដែលវាប៉ុណ្ណឹងណាហ្នឹងឯងហើយក៏រៀបរាប់ប្រាប់ពួកគាត់អញ្ចឹងទៅថាបានជាកើតវត្តហ្នឹងពីមុនមានបងប្អូនខ្មែរយើងនៅនឹងច្រើនអញ្ចឹងក្នុងនោះក៏ប្រហែលជាមានញោមហ្នឹងដែរហើយនឹករលឹកអនុស្សាវរីយ៍កាលនោះណាបានជាមកឥឡូវហ្នឹងបានមកបំពេញបុណ្យណានៅវត្តធម្មិការាមណាគាត់តែដំណើរមកប៉ុណ្ណឹងជាបុណ្យកុសលកាត់ថ្លៃបានញាតិញោមណាពីមុនឬបឋមកថាសំដែងបឋមទេសនាមកថាទេវតាហោះទៅស្ដាប់ធម៌នោះដែលអមទៅជាមួយនឹងពមេតតាដល់មកពីជាន់ទីប្រមាណពមេតតានោះហើយព្រះអង្គសំដែងធម៌នៅណាញាតិញោមមានដឹងណាព្រះអង្គសំដែងនៅជាន់ទី2ចាតមហារាជកាតាវតឹងជាន់ទី2ហើយដល់ពមេតតានៅជាន់ទីប្រមាណទី4ទីនៅតោសុតណាណាអញ្ចឹងហើយគាត់ថាទេវតាហោះមកវឹងមកវឹងមកវឹងនឹងថាបានបុណ្យច្រើនណាហើយចុះតម្រង់ញាតិញោមដើរមកចង្ហៀនពីចង្ហៀនរត់តាមពលានយន្តហោះផងអាយយ៉ាងហោះវឹងមកផងនោះណាអាហ្នឹងបុណ្យកម្រិតអាហ្នឹងចង់និយាយថាបុណ្យដែលចិត្តយើងវាជ្រះថ្លានឹងបុណ្យពិតប្រកបមែនណាមកក្នុងគោលបំណងថាធ្វើបុណ្យហ្នឹងគឺដំណើរវិលនៃកង់យន្តហោះដំណើរជំហានដែលយើងដើរមកហ្នឹងគឺសុទ្ធតែជាបុណ្យជាកុសលត្រង់ហ្នឹងហើយដែលអាត្មាបានលើកមកថាយើងខំសន្សំសន្សាយសន្សំពេញមួយជីវិតរបស់យើងដើម្បីគាត់គង់នៅសម្ភារៈប្រើប្រាស់សពគ្រប់សារពើនៅក្នុងជីវិតរបស់យើងនឹងវាគ្រប់គ្រាន់ដល់តែយើងនឹករលឹកទៅដល់គុណបុណ្យដែលថាយើងបើមិនមានបុណ្យឧបត្ថម្ភគាំទ្រមកទេថាជាតិកំណើតរបស់យើងអាចបានប៉ុណ្្នឹងទេណានឹករលឹកទៅដល់បុណ្យហ្នឹងថាតើគួរធ្វើម៉េចថាបើនឹកដល់បុណ្យអញ្ចឹងគួរធ្វើបុណ្យបន្ថែមទៀតណាព្រោះបើយើងមានកតញ្ញូជាមួយបុណ្យអត់មានធ្វើអីត្រូវធ្វើបុណ្យបន្ថែមទៀតព្រោះមនុស្សនៅលើលោកហ្នឹងកើតមកដូចគ្នាទេតាក់តែងដោយកម្មតាក់តែងដោយបុណ្យដែលយើងធ្លាប់សាងមកណាសាងមកអញ្ចឹងទៅអត់ដូចគ្នាទេញោមមានពៀលមានបណ្ឌិតមានឆោតមានល្ងងមានខ្មៅមានសមានទៀបមានខ្ពស់មានអីហ្នឹងថាតាមរយៈបុណ្យហ្នឹងតាក់តែងមកហើយដល់យើងហ្នឹងបានសុខបានសានត្រានហើយសេចក្តីសុខផ្លូវចិត្តផ្លូវកាយនឹងបានពេញបរិបូរណ៍ហើយបានជានឹករលឹកទៅដល់សេចក្តីល្អហ្នឹងថាបើសិនជាចិញ្ចឹមតើគួរធ្វើម៉េចលោកប្រាប់ថាឲ្យធ្វើបុណ្យបន្តទៀតទៅណាធ្វើបុណ្យបន្តទៀតទៅដល់តែពេលធ្វើបុណ្យបន្តទៀតនឹងហើយបានជាយើងរឹសបដិគ្គាហកៈអាត្មាវិលត្រឡប់មកវិញនេះណាវិលត្រឡប់មកថាយើងចាំបាច់ត្រូវរឹសបដិគ្គាហកៈអញ្ចឹងនៅក្នុងការប្រពន្ធធ្វើកម្មវិធីបុណ្យហ្នឹងសរុបឲ្យតូចសូម្បីតែទឹកបាយដែលយើងជាប់ទៅជាមួយនឹងសត្វសមោចហើយបង្អោនចិត្តណាដោយចិត្តគេហៅថាសេចក្តីអាណិតអាសូរសន្តោសហ្នឹងបុណ្យកើតឡើងហើយដល់ទៅពេលយើងចំណាយពេលវេលាដ៏មានតម្លៃនេះដែលមកព្រឹកយើងរកបាន50ដុល្លារហើយយើងលះបង់ពេលវេលានេះបើយើងយកពេលវេលាហ្នឹងទៅជួបជុំគ្រួសារសប្បាយរីករាយមួយគ្រួសារ
អាហ្នឹងក៏វាជារឿងសុបាយសុភមង្គលបែបគ្រួសារក៏ប៉ុន្តែអត់លះបងអាហ្នឹងសិនមកវត្តសិនសុខចិត្តបាយមួយចានមកសម្លងអាស្រៈអីឬក៏តៃទៀនតៃធោះផ្សេងផ្សេងនេះមកវត្តសិនមកយកបុណ្យមកព្រឹកហ្នឹងសិនណាមករស់បាទទៅមកស្ដាប់ធម៌ទៅមកប្រគេនតៃទៀនតៃធោះសពគ្រប់សារពើនឹងហើយបានត្រឡប់មកវិញអាត្មាថារបស់អវ័យទាំងឡាយណាដែលប្រសង់ប្រើប្រាស់នឹងមានច្រើនសម្បូរបែបមិនខ្វះមិនកលាស់នឹងគឺថាសពោះប៉ុន្តែទុបីច្រើនយ៉ាងណាក៏ដោយព្រះសម្មាសម្ពុទ្ធព្រះអង្គបានបែងចែកមានន័យថាបែងអាទាំងអស់នឹងឲ្យទៅនៅសល់តែ4ទេណាអត់មានច្រើនលឹះពីនឹងទៀតទេទុបីជាវាមានបើយើងរៀបរាប់ទៅថាវាមានច្រើនបើសម្លៀកបំពាក់នឹងវាម៉ូតសម្លៀកបំពាក់ម៉េចបាយទឹកនឹងវាមានតាមបែបសន្តានអាហារហូបចុកនឹងសពគ្រប់សារពើទៅញោមខ្លះចង់នំប៉័ងទៅភីសាទៅសឡកកោសឡករីថាវាច្រើនណាស់ដល់អញ្ចឹងហើយព្រះសម្មាសម្ពុទ្ធសរុបមកខ្លីថារបស់ទាំងឡាយណាដែលណាឆាន់កន្លងបំពង់កនឹងមាន2ទី1ឲ្យឈ្មោះថាបណ្ណបាតបច្ច័យញាតិញោមបណ្ណបាតបច្ច័យដល់ទៅ2ទី2គឺកលៀនអភិសច្ចៈបច្ច័យអាកលៀនអភិសច្ចៈបច្ច័យហ្នឹងគឺប្រើតាមកន្លងបំពង់កផងប្រើខាងក្រៅកន្លងគេហៅថាខាងក្រៅខ្លួននឹងផងអាហ្នឹងក្លៀនភេទចតិចៃអញ្ចឹងរបស់ទាំងឡាយណាដែលប្រសង់លោកប្រើហ្នឹងចាត់ទៅជា4គឺមានចៃវរៈបច្ច័យគ្រឿងស្លៀកពាក់នោះ1ទៅអាហារហូបចុកនោះឲ្យឈ្មោះថាបណ្ណបាតបច្ច័យនោះ1ទៅហើយរបស់ដល់ទីដេកទីអង្គុយអាស្រ័យនៅរបស់ប្រសង់នោះឲ្យឈ្មោះថាសេនាសនៈបច្ច័យនោះ1ទៅអើរបស់ទាំងឡាយណាដែលជាបាលរោគណាខាងក្នុងខាងក្រៅក្តីហ្នឹងឲ្យឈ្មោះថាកលៀនអភិសច្ចៈបច្ច័យទៅរបស់ទាំង4ហ្នឹងដែលយើងយកមកធ្វើបុណ្យណាញោមរបស់ទាំង4ហ្នឹងក្នុងកម្មវិធីបុណ្យអីក៏ដោយគឺយើងយករបស់ទាំង4ហ្នឹងមកធ្វើបុណ្យបុណ្យកាន់បិណ្ឌហ្នឹងយើងយករបស់ទាំង4ហ្នឹងមកឥឡូវញាតិញោមបែងចែកតិយទានតិយធររបស់ញាតិញោមដែលខំកាន់យួរដាក់តាមឡានពីផ្ទះមកយកប្រគិនប្រសង់នៅវត្តវេនបិណ្ឌទី13ថ្ងៃនេះញាតិញោមចាំមើលបែងចែករបស់ញាតិញោមមើលរបស់ណាខ្លះដែលព្រះអង្គលោកឆាន់កន្លងបំពង់កហើយរបស់ណាខ្លះដែលលោកប្រើប្រាស់ខាងក្រៅខ្លួនញាតិញោមរាប់មើលសម័យមើលរបស់ណាខ្លះបិណ្ឌបាតទៅបច្ច័យទៅអាចប្រើប្រាស់ក្រៅខ្លួនបានទេញាតិញោមអត់ទេចាំបាច់ត្រូវកន្លងបំពង់កលោកថារបស់ណាដែលប្រសង់លោកឆាន់កន្លងបំពង់កចាំបាច់ត្រូវប្រគៀនដោយដៃញាតិញោមណាចាំណាអញ្ចឹងចង្ហាន់អាចមិនប្រគេនដោយដៃបានទេបាទអត់ទេអាហ្នឹងត្រូវចាំអញ្ចឹងណាត្រូវចាំថារបស់ណាដែលព្រះអង្គឆាន់កន្លងបំពង់កហើយចាំបាច់ត្រូវប្រគេនដោយដៃតែបើរបស់ណាដែលព្រះអង្គមិនឆាន់កន្លងបំពង់កទេបវរណាត្រមាត់បានហើយវាចានោះណាឥឡូវញាតិញោមសម័យមើលអាត្មាសួរឥឡូវប្រាប់មកប៉ុណ្ណឹងថារបស់ណាដែលឆាន់កន្លងបំពង់ករបស់នោះឲ្យប្រគេនដោយដៃទោះបីជាវេដោយវាចាក៏ដោយតែចាំបាច់ត្រូវប្រគេនដោយដៃរបស់ណាដែលមិនឆាន់កន្លងបំពង់ករបស់នោះបវរណាត្រមាត់ក៏បានដែរប្រគេនដោយដៃទៀតក៏រឹតតែប្រសើរអញ្ចឹងណាឥឡូវចាំមើលអាត្មាសួរតើព្រះវិហារកត់គួរប្រគេនដោយផ្ទាល់ដៃឬបវរណាត្រឹមវាចាបានបវរណាវាចាឃើញណាអានឹងប្រាប់ភ្លាមចេះភ្លាមវងរបស់នឹងលោកមានឆាន់កន្លងកំពុងកោណាណោះណាដូចពហិយដូចកប់ដូចសាលាដូចដីវត្តអីគាត់ឯងបវរណាវាចាអញ្ចឹងទៅព្រះអង្គប្រើប្រាស់បានរបស់ទាំងឡាយណាដែលព្រះអង្គប្រើប្រាស់ឲ្យឈ្មោះថាបរិភោគបរិភោគញាតិញោមណាប្រើប្រាស់ហ្នឹងខាងក្នុងក្រីខាងក្រៅក្រីឲ្យឈ្មោះថាបរិភោគអោះឥឡូវទៅទៀតភីសានឹកឃើញថ្ងៃនេះណាវេនព្រះអង្គចង់ដាក់ភីសាណាលើកលបីតាហាងនៅប្រូវីដិនតាណាមួយនោះឆ្ងាញ់ណាណាជាវយកមកឲ្យមកប្រគិនលោកមកមើលភីសាហ្នឹងតើគួរប្រគិនដោយដៃឬវរណាដោយវាចាប្រគិនដោយដៃណាប្រគិនដោយដៃអញ្ចឹងចេះអស់ហ្នឹងណាភេសជ្ជៈនេះកូកាកូឡានៅពីមុខកំប៉ុងក្រហមនេះរបស់ហ្នឹងតើគួរប្រគិនដោយដៃឬក៏វរណាដោយវាចាគេដោយដៃថាហេតុអីបានប្រគេនដោយដៃឆាន់កន្លងបំពង់ករបស់ទាំងឡាយណាដែលឆាន់កន្លងបំពង់កឲ្យឈ្មោះថាអច្ឆតិកបរិភោគចាំមកចាំពាក្យហ្នឹងអច្ឆតិកបរិភោគរបស់ទាំងឡាយណាដែលប្រើប្រាស់ក្រៅខ្លួនរបស់នោះឲ្យឈ្មោះថា
ពីហេរៈណាពីហេរៈបរិភពចេះតែពីហ្នឹងបានហើយញោមដល់តែពេលយើងដឹងរបៀបធ្វើអញ្ចឹងមកធ្វើស្រួលណាអោះថ្ងៃក្រោយស្រាប់គេថាញោមណាទេខំកសាងវត្តអស់លុយឡើងចង់មួយលានដុល្លារអត់ឲ្យឯងប្រគិនពហិលោកអាចារ្យខំមកវេមិនអញ្ចឹងហើយដល់អាចារ្យអត់ចេះដោះស្រាយជាមួយគេណាទៅជាបញ្ហាជាមួយម្ចាស់ទៀនទៀតហើយគាត់អត់សុបាយចិត្តដូចកថនចឹងយកមកវេប្រគិនលោកឯងខំតែធ្វើអស់លុយមកកណោកថនរួចហើយដាក់លុយតម្កល់សិតតែ 20,000 30,000 ដុល្លាររួចត្រាប់តែដល់ពេលវេប្រគិនលោកហើយអត់ឲ្យឯងប្រគិនហើយដល់អាចារ្យថាម៉េចអត់ចេះដោះស្រាយហ៎ណាហ្នឹងស្បងស្បៃត្រៃចវរហ្នឹងថារបស់ហ្នឹងពវរណាដោយជាចាគឺបានហើយទៅតាមវិន័យកិច្ចកឋិនហ្នឹងគឺអត់ចាំបាច់ប្រគិនដល់ព្រះសង្ឃទៅទៀតព្រោះវាជាគេហៅថាសង្ឃទានស្មោះអត់ចំពោះបកណាអង្គណានោះហើយលោកប្រៀបធៀបថាសម្បត្តិកឋិនហ្នឹងវាប្រៀបបីដូចជាសម្បត្តិកោសៃរបស់ម្ដាយដល់លើមេឃទៅឲ្យធ្លាក់មកចំកណ្ដាលសង្ឃនោះហើយដល់ញាតិញោមធ្វើអញ្ចឹងទៅណាកើតទៅជាកឋិនអត់មានប្របាកឯណាញាតិញោមធ្វើកឋិនស្រួលណាសម្ពាត់មិនចាំបាច់យកត្រូវវិន័យក៏យកមកធ្វើកឋិនកើតឯងរឿងកឋិនឡើងមិនឡើងនោះអានោះវាជារឿងបងប្រសងទេណាលោកចង់ដេចង់កាត់ធ្វើមិនឲ្យត្រូវវិន័យអានោះរឿងរបស់លោកប៉ុន្តែរឿងញាតិញោមចង់យកកណាត់សមកវេប្រគេនលោកក៏ត្រូវឲ្យតែអាចារ្យឆ្លៀងឆ្លៀសចេះវេកឋិនទុកសាំងអញ្ចឹងទៅដល់ទៅពេលកាត់ត្រូវទៅវិន័យហើយថាកឋិនអជ័យវរាំងអញ្ចឹងទៅណាហ្នឹងវាអញ្ចឹងញាតិញោមបានជាយើងចាំបាច់ត្រូវសិក្សានៅក្នុងរឿងបុណ្យរឿងកុសលហ្នឹងដែលធ្វើទៅហើយកើតទៅជាបុណ្យទៅជាកុសលពេញលេញបរិបូរណ៍ហ្នឹងគឺថាតាមរយៈការយើងសិក្សាស្ដាប់រៀនសូត្រហ្នឹងហើយដល់តែយើងដឹងថារបស់ណាប្រគេនដោយដៃរបស់ណាប្រគេនដោយវាចាអាហ្នឹងយើងបែងចែកទៅដល់ថ្ងៃក្រោយទៅយើងវាមិនសូវមានកង្វល់ក្នុងចិត្តទេរបស់ណាដែលមិនបានប្រគេនដោយដៃស្រាប់តែมันสบายចិត្តទេអាហ្នឹងវាបើឯងខំយកមកពីវត្តអាយយកមកពីផ្ទះហត់នឿយចង្អប់ត្រាប់តែមកដល់នេះគាត់ឲ្យឲ្យវេហើយចប់អត់មានឲ្យឯងប្រគេនផងទៅវិញអត់ចាប់ថ្ងៃក្រោយវត្តហ្នឹងឈប់ទៅតែហ្មងថាអញ្ចឹងណាហ្នឹងដល់តែពេលយើងសិក្សារៀនសូត្រច្បាស់ទៅយល់ទាំងអស់គ្នាទៅបានយើងដឹងថាអូព្រះសង្ឃនេះមានកិច្ចអញ្ចឹងបុណ្យដែលកើតឡើងញាតិញោមធ្វើនៅក្នុងវេនបុណ្យទី13នេះញាតិញោមបែងចែកមើលណាមើលយកមកពី Las Vegas យកអីមកធ្វើបុណ្យខ្លះអញ្ញោមមានយកចង្ហាន់មកទេមានតែបច្ច័យទេណាណាអាហ្នឹងមិនបានគេហៅបច្ច័យអញ្ចឹងអាហ្នឹងមិនបានគេហៅបច្ច័យអញ្ចឹងមិនគេមកហៅលុយមិនបានគេហៅបច្ច័យអញ្ចឹងបច្ច័យមកភាសាសង្ឃហ្នឹងហើយថាអញ្ចឹងក៏ត្រូវណាភាសាសង្ឃត្រូវប្រើថាបច្ច័យប៉ុន្តែបច្ច័យហ្នឹងមិនមែនតែទៅប្រើបានទូទៅទេញោមអត់ចំពោះអ្វីទេព្រោះបច្ច័យហ្នឹងប្រែមកថាអាស្រ័យអញ្ចឹងរបស់ទាំងឡាយណាដែលយើងអាស្រ័យហើយប្រើប្រាស់ហើយរបស់នោះឲ្យឈ្មោះថាបច្ច័យមិនថាតែប្រសងមិនថាតែកុហកមិនថាតែឧបាសកឧបាសិកាចុះញាតិញោមត្រូវការអាស្រ័យទេត្រូវការមិនអញ្ចឹងចុះសត្វដេរិឆានត្រូវការអាស្រ័យហ៎អាស្រ័យឯខ្លះស្លឹកឈើអស្មៅដើមឈើឬក៏ទីព្រៃទីស្រែចម្ការឧបមាថាយើងមានផ្ទះសម្រាប់សម្រាប់សម្រានអានឹងទីអាស្រ័យរបស់យើងគឺផ្ទះចុះដល់ប្រសងទីអាស្រ័យរបស់យើងគឺអត់ទីអាស្រ័យរបស់ប្រសងគឺកុដិសាលាវិហារចុះទីអាស្រ័យរបស់សត្វដេរិឆានព្រៃណាមានរូងឃើញទេឃើញសត្វខ្លះនៅក្នុងរូងណាសត្វខ្លះនៅក្នុងដើមឈើអីចឹងទៅនៅក្នុងទឹកឃើញទេទីអាស្រ័យផ្សេងផ្សេងគ្នាអញ្ចឹងរបស់ទាំងឡាយណាដែលគេអាស្រ័យគេប្រើប្រាស់នោះរបស់នោះក៏ឲ្យឈ្មោះថាបច្ច័យរបស់គេដែរណាដូចគោឯងមានរូងណាមានរោមនឹងសម្រាប់អីការពារតិចការពារក្តៅការពាររបោមុខខ្យល់អីចឹងទៅថាអានឹងក៏ជាគ្រឿងអាស្រ័យរបស់គូហើយចុះយើងដល់ទៅពេលយើងសួរថ្ងៃក្រោយត្រាប់គេសួរថាណែបច្ច័យ4ហ្នឹងប្រើបានតែប្រសងទេហើយត្រាប់គេសំណួរគេសួរគេថាមើលបច្ច័យនោះតើសត្វដេរិឆានប្រើបានអត់មិនថាអត់ណាគូបច្ច័យប្រើថាគ្រឿងអាស្រ័យមិនចឹងអញ្ចឹងមានន័យថាសត្វដេរិឆានក៏គេមានបច្ច័យសម្រាប់ប្រើបោះគេដែរបើតែវាទៅតាមស្ថានបោះវាត្រីនៅណាត្រីណាត្រីនៅក្នុងទឹកនោះទៅអាស្រ័យដោយអីចំណីសត្វល្អិតល្អោចមិនចឹងណាហើយដល់ពេលគូក្របី
អាស្រ័យស្មៅដើមឈើដើមអីគ្នាជាបច្ច័យរបស់គេអញ្ចឹងមានន័យថាបច្ច័យមួយម៉ាត់នេះប្រើទៅបានគ្រប់សន្តានគ្រប់ទម្រង់សូម្បីតែពពួកប្រអិនទេវតាប្រព្រំណាក៏ដោយក៏គេមានគ្រឿងអាស្រ័យរបស់គេដូចនៅប្រព្រំអញ្ចឹងគេមានណាទីកលែងវិមានកលែងតុបតែងគេស្អាតស្អាតគេមានស្ដេចព្រំគេមានបរិវារព្រំគេមានសិទ្ធិព្រំកហបដីព្រំដូចយើងបណ្ដាបុណ្យកសលវាផ្សេងផ្សេងគ្នាដោយសង្កល់ទៅលើសន្តានបែបពលឺរបស់ព្រំណាពលឺព្រំហ្នឹងគឺពលឺតិចពលឺច្រើនពលឺខ្លាំងណាផ្សេងផ្សេងគ្នាអញ្ចឹងទៅណាមហាព្រំអញ្ចឹងទៅឬក៏ស្អីព្រំផ្សេងផ្សេងគ្នាមកអញ្ចឹងបាទយ៉ាងមានន័យថានៅក្នុងសហគមន៍មួយមួយសហគមន៍ដេរិឆានក្តីសហគមន៍មនុស្សក្តីសហគមន៍ទេវតាក្តីនៅក្នុងសង្គមព្រំក្តីហ្នឹងគឺថាមានរស់នៅណាតាមសភាវៈផ្សេងផ្សេងគ្នាអញ្ចឹងទៅដោយអំណាចដេជះនៃបុណ្យកុសលដែលយើងបានធ្វើហើយអញ្ចឹងឥឡូវញោមដឹងដល់តែពេលញោមដឹងអញ្ចឹងស្រួលធ្វើបុណ្យណាឧទាហរណ៍ចង់ធ្វើបុណ្យជាមួយគោអាហ្នឹងឧទាហរណ៍ណាញោមចង់ធ្វើបុណ្យជាមួយគោតើយកអីទៅឲ្យគោណាយកស្មៅនោះហើយយកលុយទៅឲ្យគោចេះហូបហ៎អត់ហ្នឹងហើយអាហ្នឹងអញ្ចឹងយើងចេះធ្វើបុណ្យយើងធ្វើបុណ្យឲ្យត្រូវតាមសន្តានដែរតែយកលុយទៅទិញស្មៅណាទិញស្មៅបានឃើញទេអញ្ចឹងបានអាលុយហ្នឹងសំខាន់គេហៅថាឈ្មោះដល់បច្ច័យបានទៅចូលចិត្តនាំគ្នានិយាយលេងថាម៉េចនិយាយថាលេងថាម៉េចថាលុយវាមិនសំខាន់ទេមិនអញ្ចឹងហ៎ណាលុយវាមិនសំខាន់ទេណាក៏ប៉ុន្តែដល់ពេលអត់លុយទៅគេថាម៉េចគេថាលុយជារបស់ក្រៅខ្លួនក៏ប៉ុន្តែដល់ទៅពេលអត់លុយវាពិបាកក្នុងខ្លួនអានឹងនាំគ្នានិយាយលេងអញ្ចឹងណាណាហើយចុះដល់ពេលយើងចង់ធ្វើបុណ្យជាមួយនឹងប្រសੰងយកអីមកធ្វើមានចង្ហាន់មានចៃវរៈមានសេនាសនៈមានកលៀនភេសជ្ជៈមានគ្រឿងបច្ច័យ4ចុះដល់យើងចង់ធ្វើបុណ្យជាមួយនឹងធម្មតាយកបច្ច័យ4ហ្នឹងទៅធ្វើកើតណាកើតអូដូចញោមមកអញ្ចឹងមានបងប្អូនទទួលមកថ្ងៃហ្នឹងចាំខ្ញុំប៉ាវមកពេលទៅ Boston ណាហត់សុបមកពី Las Vegas មកណោះថាខ្ញុំធ្វើបន់ជាមួយបងបាយគ្នាយូរហើយឃើញទេអានឹងយើងជាមួយគ្នាយើងក៏បានបន់មិនចឹងមិនបានបន់តែតល់តែជាមួយប្រសងឯណាអានឹងយើងបែងចែកសន្តានវាឲ្យច្បាស់អញ្ចឹងដល់តែពេលយើងដឹងអញ្ចឹងទៅងាយហ៎ញោមងាយយកបន់ណានៅឯណាក៏យកបន់បានដែរណាគាត់នឹងបង្អោនចិត្តជាមួយនឹងសត្វដែលរឆានក៏បានបន់បានយកអាត្មាឃើញស្រុកយើងនេះសបោនសัตว์មែនតែនទៅមករស់នៅជាមួយនឹងសហគមន៍មនុស្សយើងបានមិនចឹងដោយសារអីយើងមានចិត្តមេត្តាករុណាមុទិតាឧបេក្ខាព្រមវិហារធម៌នោះឃើញសัตว์ហើយអត់មើលងាយអត់ប្រមាថណាជីវិតរបស់សัตว์ឯណាឃើញសัตว์ហើយស្រឡាញ់ចេះឲ្យចំណីចេះឲ្យអីហូបអញ្ចឹងទៅមានណាសัตว์មកនៅតែជាមួយយើងនឹងឯងនេះអញ្ញាតញោមបោះបាយបិណ្ឌបោះបាយបិណ្ឌព្រឹកព្រឹកអាត្មាចាំលួចមើលឃើញប្រែតមកវាមិនឃើញដល់ពេលរៀបឡើងរៀបងឹតងឹតបន្តិចកដោនឹងមកពីណាញោមប៉ិនក៏ជើងមកនៅចានហ្នឹងនៅប៉ោពីលើចានហ្នឹងមកអានោះអត់មានស៊ីមួយមួយទេប៉ោពីលើចានហ្នឹងហ្មងដូចវាអោបបាយអោបបាយហ្នឹងហើយស៊ីបាយហ្នឹងទាំងអស់ទៅអាហ្នឹងកដោធំធំចេញតែគៀនគៀនខាងក្រោយក្បែររបងអាហ្នឹងប៉ុនកុសលរបស់យើងមែនទេអាហ្នឹងដេរឆានមែនប្រែទេអាហ្នឹងយើងបែងចែកឲ្យច្បាស់ណាអីជាដេរិឆានអីជាប្រែតនរោផ្សេងគ្នាទៀតនរោហ្នឹងវារងទុក្ខវេទនាជាងគេណាញោមណានៅផ្ទះខ្លាញ់ទៅតាមកពីទេយើងមិនដែលឃើញដូចគ្នាហ្នឹងកពីប្រាប់មកថានរោហ្នឹងជាសត្វដែលរងទុក្ខណាទុំហ្នឹងធ្ងន់ជាងគេមានផ្ទះខ្លាញ់មានភ្លើងឆេះប្រចាំថ្ងៃអញ្ចឹងទៅអត់មានឱកាសក្នុងការអនុមោទនាបុណ្យទេពពួកប្រែតវាស្រាលជាងនរោបន្តិចពួកប្រែតហ្នឹងវាដើរត្រាច់ចោត្រាច់រង្គត់ប្រែតខ្លាំងគេហៅថារស់អាស្រ័យដោយបាយទឹកនំចំណីដែលញាតញោមបទឹះបន់នេះអាហ្នឹងក៏ពួកប្រែតមកពួកដល់តែពួកប្រែតផ្សេងទៀតនោះមានអាដើរហិតដើរលិតដើរស្រូបដើរអញ្ជក់របស់ស្មៅគ្រោករបស់មិនល្អអាហ្នឹងប្រែតមកពួកទៀតមានន័យថាពួកប្រែតហ្នឹងវាបែងចែកទៅផ្សេងផ្សេងគ្នាដូចយើងមនុស្សអញ្ចឹងអាមេរិកទៅខ្មែរទៅថៃទៅឡាវផ្សេងផ្សេងគ្នាអញ្ចឹងណាណាឬក៏យើងមានទ្វីបផ្សេងផ្សេងគ្នាគេហៅថាចម្ពូទ្វីបអមរគោយានទ្វីបអដករកទ្វីបផ្សេងផ្សេងគ្នាអញ្ចឹងគឺអាស្រ័យការហូបចុកហ្នឹងផ្សេងផ្សេងគ្នាអញ្ចឹងទៅអាស្រ័យគ្រឿងហ្នឹងផ្សេងផ្សេងគ្នាអញ្ចឹងមានន័យថាសត្វប្រែតនេះតាមកម្ពីលើកមកថាស្រាលជាងនរោហ្នឹងបន្តិចប៉ុន្តែមិនស្រួលនឹងស្រួលកម្រិតធ្ងន់ដូចគ្នាណាមិនស្រួលប្រៀបធៀបមកមនុស្សទេ
ណាហើយដល់ពេលដេរិឆាននឹងវារឹតតែស្រួលជាងប្រែទៅទៀតព្រោះដេរិឆាននេះរាល់ថ្ងៃបានរស់នៅជាមួយយើងប៉ះដេរិឆានខ្លះមានបុណ្យយើងយកមកឲ្យទៀតឃើញទេធ្លាប់ឃើញទេណាឆ្កែនោះដេរជាមួយស្រឡាញ់ជាងកូនទៀតណាណាអាហ្នឹងអញ្ចឹងណាដេរិឆានយើងឃើញពិតប្រាកដញាតិញោមណាហើយដេរិឆានហ្នឹងមិនមានតែមួយមុខទេញោមអូច្រំណាស់រាប់ចំពុកញោមរាប់មើលទៅណាមិនទៅមើលណាឆ្ងាយគាត់មើលតែមកជុំវិញដីវត្តនេះគាត់តែសัตว์សម្លោចសង្អាសម្អិតដាក់ឲ្យស្អីសត្វគ្រប់នឹងគេថាដេរិឆានហ្នឹងមានច្រើនបែបច្រើនស្ថានច្រើនណាអញ្ចឹងឯងបានតំណឹងដែលព្រះសម្មាសម្ពុទ្ធសាលជីវិតដែលយើងកើតមកជាមនុស្សនេះថាការកើតជាមនុស្សនេះជាការក្រនោះណាវាក្រត្រង់ថាមនុស្សនេះលើពិភពលោកនឹងច្រើនប៉ុណ្ណាក៏ដោយតែមានប្រមាណរាប់បានតែបើផ្្លាត់ទៅដេរិឆានញោមមិនរាប់អីទេរាប់តែសម្ោចមកពិភពលោករាប់អស់ផងណាហើយវាមិនមែនតែមានតែមកអំបោសម្ោចណាវាមានអំបោផ្សេងផ្សេងទៀតអំបោចលិនទៅអំបោតកៅទៅអំបោស្អីស្អីហើយអាតកៅនោះវាមានពូអំបោរបស់វាទៀតតកៅលងោទៅតកៅអីមកកណោនេះនោះច្រើនណាណាអញ្ចឹងមានន័យថាបើនិយាយពីដេរិឆានគុណប្រមាណបានទេច្រើនណាណាសម្ោចតែមកសបុកហ្នឹងក៏មិនដឹងថាប្រមាណណាច្រើនមែនតើអញ្ចឹងហើយបានពេលខ្លះអង្គុយលួចទៅសើខ្លួនឯងទៅណាញោមលួចទៅសើខ្លួនឯងណាបានកោតជាមនុស្សណាដឹកខុសដឹកត្រូវមានដៃជើងមានមុខមាត់ចេះគេហៅថាពិសេសពិសាលហើយមានតែពូជមនុស្សនេះទេពូជល្អជាងពូជអីអីទាំងអស់ញោមពូជមនុស្សនេះទៅជាប្រពន្ធពូជមនុស្សនេះទៅជាប្អូនពូជមនុស្សនឹងទៅជាប្រព្រំហើយពូជមនុស្សនឹងក៏ទៅដេរិឆានដែរណាអញ្ចឹងក្របពូជមនុស្សនឹងមិនមែនធម្មតាទេបានជាយើងគេគ្រប់គ្នាចាំបាច់ត្រូវរក្សាក្របពូជមនុស្សនឹងឲ្យល្អតាមរយៈការបំពេញបុណ្យនេះឯងក៏មានក្តីប្រមាថញោមអត់មានដល់200ឆ្នាំណាទេណាយើងនៅប្រមាណតែថាវែងបំផុតចុះ100ឆ្នាំអញ្ចឹងហើយត្រូវបំពេញបុណ្យនឹងឲ្យបានញឹកញយញយណាក៏មានក្តីប្រមាថណាពួកជួនកាលសុខភាពល្អមែនញាតិញោមណោះលោកថាញាតិញោមខ្លះគាត់ថាម៉េចគាត់ថាអេអាម៉េចអាម៉េចទៅឲ្យតែសុខភាពនៅល្អគាត់និយាយទេសុខភាពល្អមែនប៉ុន្តែជីវិតយើងដូចភ្លើងទៀនណាមិនចឹងភ្លើងទៀនពីមុខនេះខ្យល់មកតែមកផឹកអត់លាត់បាត់ជួនអ្នកស្លាប់នោះមិនមែនតលែឈឺបានស្លាប់ណាមិនចឹងជួនកាលកំពុងតែដើរខ្យល់កោព្រុសទៅបាត់ឃើញជីវិតវាផុយដូចភ្លើងទៀនចឹងបានអត់ឲ្យយើងប្រមាថណាណាមានម៉ែមានឪនៅគ្រប់គ្រប់ឲ្យហើយណាមានមិត្តភក្តិប្តីស្វាមីភរិយាស្មោះត្រង់សង្ឃៈធម៌សង្គ្រោះគ្នាសង្គ្រោះឲ្យណាប្រសងត្រូវធ្វើបុណ្យធ្វើទានធ្វើឲ្យហើយអត់មានក្តីប្រមាថទេអញ្ចឹងបានស្ដាយអ្នកខ្លះគាត់កើតមកជាមនុស្សដែរប៉ុន្តែគាត់ប្រើជីវិតខុសដើរប្រមាថដើរជាប្រតិចផ្ដាសាទេសដៀលគ្នាសពគ្រប់សារពើសាងអកុសលកម្មណាឲ្យអកុសលនឹងខ្ចីខ្លួននឹងប្រើមកជីវិតទៅធ្វើរឿងអាក្រក់យកដៃនឹងទៅធ្វើរឿងអាក្រក់យកមាត់នឹងទៅធ្វើរឿងអាក្រក់ណាយកខ្លួនប្រាណនឹងយកចិត្តយកវាចានឹងទៅគិតរឿងអាក្រក់នឹងគឺជាជីវិតដែលគួរឲ្យអំណោយអធម៌ហ្នឹងញញោមបានកើតមកជាមនុស្សដោយសារបុណ្យប៉ុន្តែมันបាននឹកគុណបុណ្យទៅនឹកគុណបាបឯណោះវិញណាអញ្ចឹងថ្ងៃនេះញញោមយ៉ាងហើយណាក៏ដឹងថាត្រូវធ្វើបុណ្យយ៉ាងម៉េចបានបុណ្យហ្នឹងញោមណោះណាឥឡូវដឹងហ្នឹងបើដឹងយើងស្រួលទេញោមស្រួលទេថ្ងៃក្រោយស្រាប់តែទៅវិញចង់ធ្វើបុណ្យជាមួយនឹងសត្វកប្រុកអីធ្វើម៉េចអេឯងវត្តនៅឆ្ងាយដល់ហើយមិនដឹងធ្វើបុណ្យមិនអីចង់ធ្វើបុណ្យអីយាយយាយនៅចិត្តនឹងឡើងមកកណោអត់ហ៊ានធ្វើបុណ្យជាមួយណាឮទៅយាយយាយអាយុ8អាយុ9សិល5សិល8អត់ហ៊ានធ្វើបុណ្យជាមួយគាត់នឹកឃើញចង់ធ្វើបុណ្យមួយលោកអហើយដល់ពេលអត់យាយយាយអត់តាតាអត់ណានាទៀតហើយមានម៉ែមានឪនៅចិត្តនឹងអញ្ចឹងហើយមានន័យថាយើងនៅកន្លែងណាក៏ដោយក៏យើងអាចធ្វើបុណ្យបានណាជាមួយសត្វអេរិឆានក៏ធ្វើបានមនុស្សសាមញ្ញជន់ទូទៅក៏ធ្វើបានជន់ជាតិអីក៏ធ្វើបានដែរប៉ុន្តែថាអ្វីដែលយើងធ្វើទៅហើយឥទ្ធិពលដែលវាជះត្រឡប់មកវិញអាចដូចគ្នាទេបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គថាឲ្យធ្វើបុណ្យជាមួយសង្ឃពាក្យថាសង្ឃម័តនេះគឺកំពូលហ្មងធ្វើទានសូម្បីតែធ្វើគេហៅថាធ្វើទានជាមួយនឹងប្រពន្ធនឹងក៏អត់ស្មើនឹងធ្វើបុណ្យជាមួយនឹងព្រះសង្ឃដែរព្រោះព្រះសង្ឃនឹងបូកបញ្ចូលជាមួយនឹងប្រពន្ធនឹងផងព្រោះបើកាលណាយើងតាំងចិត្តទៅធ្វើបុណ្យជាមួយប្រពន្ធគឺសំដៅទៅដល់បុគ្គលឃើញទេកាលណាបើសំដៅទៅដល់បុគ្គលទៅជាបាទបុគ្គលិកទានខុសចេញពីសង្ឃទានដែរប៉ុន្តែដល់ថាសង្ឃទានចង់ធ្វើបុណ្យជាមួយសង្ឃបូកបញ្ចូលជាមួយប្រពន្ធផងដែរណាញាតិញោមអញ្ចឹងបានលោកថាឥឡូវបើចិត្តយើងតម្កល់មិនបាននៅជាមួយសង្ឃក៏ហីទៅចុះឲ្យរឹសជាមួយនឹងបដិគិហកបុគ្គលជាគេហៅថាបុគ្គលក៏លោកចាំបាច់ត្រូវរឹសបុគ្គលដែលមានគុណធម៌ខ្ពស់ណាធ្វើបុណ្យជាមួយបុគ្គលមែនប៉ុន្តែយើងរឹសបុគ្គលដែលមាន
សិលមានគុណធម៌មិនមែនបុគ្គលដែលពៀលាអាវាសែស្រាប់តែកំពុងដើរលួចគេឆក់គេផ្លន់គេយើងទៅសុំឲ្យខ្ញុំធ្វើបុណ្យជាមួយផងកំពុងតែដើរលួចគេនោះណាមែនទេលោកឲ្យធ្វើបុណ្យជាមួយបុគ្គលមែនក៏ប៉ុន្តែត្រូវរឹសបុគ្គលដែលមានគុណធម៌មានសិលល្អដែរបានទៀនយើងនឹងវាបានផលានិសង្ឃច្រើនអញ្ចឹងត្រឡប់សរុបសេចក្តីមកក្រឹកមកវិញចង់និយាយថាបុណ្យធ្វើទីណាក៏បានណាធ្វើនៅឯណាក៏បានក៏ប៉ុន្តែផលានិសង្ឃដែលឲ្យមកគឺមិនដូចគ្នាទេបានជាយើងគេគ្រប់គ្នាចេះតែនាំគ្នាមកវត្តថាមកពីចង់បានបុណ្យច្រើនណាញាតិញោមណាណាមកវត្តដោយសារសង្ឃឹមញញឹមជាមួយនឹងព្រះសង្ឃណាព្រះអង្គសាវកហ្នឹងគឺជាអ្នកមានសិលមានគុណានុភាពដូចជាធ្វើបុណ្យជាមួយលោកមិនត្រឹមតែបានបុណ្យដល់យើងទេតែបានបុណ្យដល់ពពួកញាតិដែលយើងចង់ឧទ្ទិសឲ្យទៀតណាញាតិយើងទៅកើតជាទេវតាក៏យើងចែកបុណ្យឲ្យបានញាតិយើងទៅកើតជាមនុស្សយើងក៏ចែករំលែកបុណ្យទៅផ្សាយមេត្តាធម៌ទៅប៉ុន្តែបើថាញាតិយើងនឹងវាផ្លាត់សតិណាមួយទៅកើតក្នុងអាប្រែតមួយដែលវាអាស្រ័យដោយបុណ្យយើងឧទ្ទិសឲ្យណាបុណ្យថ្ងៃហ្នឹងយើងមកធ្វើហ្នឹងក៏បានដល់គាត់ណាអញ្ចឹងសូមអនុមោទនាណាសង្ឃឹមថាញាតិញោមបានចេះខ្លះណាញោមណាណាមកប៉ុណ្ណឹងទៅចុះណា30នាទី30ណា30ព្រះអង្គជួយស្មូតឲ្យវារស់ណាសំឡេងពីព្រះអង្គមិញសំឡេងធ្ងន់ហ្មងញោមអញ្ចឹងបានថាថ្ងៃនេះញោមមកពី Las Vegas ហើយនឹងញោមមកពីរដ្ឋផ្សេងផ្សេងនេះបានលើសូសៀមព្រះអង្គពីព្រះអង្គនេះមិនងាយទេអាត្មានៅនេះ4ឆ្នាំហើយអត់ដែលលើណាអត់ដែលលើទេញោមអញ្ចឹងញោមសំដាងសលេងក្អួនក្អៅស្មូតទៅឲ្យពីព្រះអង្គនឹងថាពីរស់មែនតើកណាអរប្រគុណច្រើនណាស់ជាកិត្តិយសផងដែរបានសំដែងពធឲ្យពីព្រះអង្គអរតនាណាញោមណាណាអញ្ចឹងហើយសូមឲ្យញោមទទួលបាននៅចំណេះចេះដឹងបញ្ញាងាយស្រួលនៅក្នុងការបំពេញបុណ្យកុសលនៅក្នុងជីវិតទាំងអស់គ្នាអនុមោទនាណាទាញយកបុណ្យកុសលដែលកើតឡើងក្នុងថ្ងៃនេះឧទ្ទិសជូនចំពោះបុព្វការីជនរបស់សប្បុរសស្រីប្រុសទាំងអស់ដែលចូលរួមក្នុងកម្មវិធីបុណ្យណាសូមឲ្យពួកគាត់បានបង្អោនចិត្តអនុមោទនានិងអេរិយាបថល្អរបស់ញាតិញោមណានៅក្នុងថ្ងៃនេះណាតាំងពីម្សិលមិញរហូតដល់ស្មើនឹងណាហើយសូមឲ្យពួកគាត់បានទៅប្រទេសស្ថានក្នុងទីសុខទីសួរបែបភក្ងាក្រោយឲ្យពរសព្វសាធុការមកដល់ប្រកណាម្ចាស់ញាតិញោមសប្បុរសស្រីប្រុសម្ចាស់វេនណាម្ចាស់សទ្ធាគ្រប់រូបទីចិត្តទីឆ្ងាយទាំងអស់ណាសូមឲ្យសំប្រកបជួបប្រទេសតែនឹងសេចក្តីសុខសេចក្តីចម្រើនសិរីសួស្តីសុភមង្គលកើតកើតមានដល់ប្រកណាម្ចាស់ញាតិញោមណាគ្រប់ទិន្នវិរិយត្រីណាកំបីអាខានជាពិសេសក៏សូមឲ្យជួបប្រទេសតែនឹងពុទ្ធកលព្រះទាំងឡាយ4ប្រការអាយុវណ្ណៈសុភៈពលៈកំបីឃ្លៀងឃ្លាតឡើយអនុមោទនីសាយន្តមទេសនាមទេតកិច្ចនិទានបធរទេសនាសន្មត់ថាបញ្ចប់ដោយសង្ខេបក្លេអេវាំងសាធុសាធុសាធុគុណចេញឆ្លងឆ្លេយ៉ាងច្បាស់អង្សងសៃបញ្ញាទុនខ្ចីគង់ស្ដាប់បានធន់នឹងអ្វីផ្លាច់ផ្លាច់ពីរូបពុនពេជ្រក្នុងសន្តានទួងបីអ្នកមេលងងគង់ស្ដាប់បានដោយបានរួចថយដល់ផ្លាច់ផ្លាច់ធន់នំធន់នំពី
ប្រស្រីសោកស្ដាយណាស់មិនទាន់អង្ចិតនឹងសាច់ធมันเห็นทาคลาดเหนื่อยเปรียงเตยเปรียงรนาสมสาทุกไกบังព្រះភិនកវិគង់ស្ដេចគង់ធម្មីប្រោប្រទានព្រះធនណោមេសັດតើជាទស្សនាមានចំនួន 200-300 ដុល្លារ
Thank you.